来拐杠的对象。ខ្ញុំជួយត្រៃអរផងលោកម៉ាក់ដែលលោកឆောင်းកាត់ឧបសគ្គនេះបានពួកខ្ញុំគិតថាមិនមែនជារូបលោកទេអរគុណបាននេះនាងកតូនខ្ញុំសូមសម្ដែងការសោកស្ដាយផងណាខ្ញុំមិនចង់ជឿសោះថាលោកពូរបស់នាងកតូនធ្វើមកលើលោកម៉ាក់ទៅរួចអោះប៉ុន្តែខ្ញុំនិងលោកពូជាមនុស្សផ្សេងគ្នាទេហើយក៏ហ៊ានអះអាងពីភាពបរិសុទ្ធរបស់ខ្លួនឯងទៀតផងចុងបើបែបនេះតើលោកមកទប់ទល់នឹងដៃគូបានយ៉ាងម៉េចមកពីបាត់មុខទៅយើងពេលនេះដៃគូពិតជាទៅឆ្ងាយបាត់ហើយបានជាដេញតាស់មិនទាន់ហើយម្យ៉ាងទៀតខ្ញុំត្រូវធ្វើកិច្ចការដែលបន្សល់ទុកឲ្យរួចហេតុអីក៏ទៅចិញ្ចឹមថ្ងៃនេះគ្រប់គ្នាបាននឹងច្បាស់ណាស់បាទឡឡអញ្ចឹងលើកការឡើងបានរីរីបានវិញហើយមិនដឹងជាមនុស្សស្អីខ្ញុំដឹងថាខ្ញុំចេញមកមិនព្រមចេញមកទទួលពិតជាយ៉ាប់មែនបបួលមកចប់លៀងមិនព្រមនាំមកខ្លួនឯងទេអឺអ្នកនាងចាសុំតបផងសុំសម្បត្តិអញ្ជើញផងអើសុំតបផងបាត់ដល់ពាក់កណ្ដាលតាហើយមិនអីទេចានោះច្រើនបែបនេះធ្វើម៉េចខ្ញុំអាយរកឃើញទៅបើមនុស្សច្រើនអញ្ចឹងមិននឹងបានជួបគេទៅខាងនោះចា
ុំទៅក្នុងទីបាននេះច្រានដងហើយនៅតែមិនលឺខ្ញុំត្រូវតែប្រើវិធីនេះអាសំទោបាទនេះជាមិត្តលោកម៉ាកមែនទេបាទឈ្មោះសំឆាយបាទឈ្មោះសំឆាយអឺលោកម៉ាកនេះលេងសើចច្រានមែនកុំកុហកពួកខ្ញុំអីស្រីរូបស្អាតបែបនេះឈ្មោះសំឆាយមែនហើយលោកម៉ាកក៏ប្លែងច្រានពេកទៅដឹងមែនទេគឺឈ្មោះសំឆាយពិតមែនបាទហើយជាសង្សារខ្ញុំទៀតអឺតាមការប៉ិតឈ្មោះវាមិនសំខាន់ស្អីទេមែនទេពួកយើងមែនហើយមិនសំខាន់ទៅនឹងសម្រស់ស្រស់នោះទេបាទរីរីផងបាទនៅទីបំផុតក៏មានមនុស្សមកមើលខុសត្រូវលោកម៉ាក់តោះតែបានអឺនាងសំឆាយបាទខ្ញុំចង់ប្រាប់ថានាងនាងគួរស្រឡាញ់មែនបើមិញហ្នឹងនាងមកប្រាប់ខ្ញុំខ្ញុំរីករាយទទួលនាងណាអេនេះលោកកំពុងញ៉ែសង្សារខ្ញុំមែនទេអូណាស់ណាទៅហ៊ានណូលោកម៉ាក់អត់ទេពួកខ្ញុំមិនហ៊ានទេបាទអញ្ចឹងខ្ញុំលាសិនហើយបាទដើម្បីឲ្យលោកម៉ាក់នឹងនាងសំឆាយនិយាយគ្នាងាយស្រួលអានេះចាប់ទៅលឿនឡើងណាទៅតតពួកនេះជាមិត្តនាយឯងទេជាភ្ញៀវសំទោសដល់ពួកគេមានសភាពប្រមាណអោះហើយក៏សម្លឹងមើលខ្ញុំបែបនេះចាំមិននឹងនៃប្រាប់ថាអ្នកណាជាសង្សារនេះមិននឹងដែរអ្នកនៅម្ដុំនេះទទួលយកទៅកុំរំខានសសៃប្រាសាទណាខ្ញុំនិយាយពិតមែនណាពិតមែនណាហើយមនេះគាត់ថាខ្ញុំជាសង្សារនាយពិតមែនហើយលោកម៉ាក់ចាគឺលោករងចង់និយាយជាមួយលោកម៉ាតែនិយាយជាមួយលោកបន្តិចទៅណាបងចឹងសុំឆាយរស់ស្អីញ៉ាំសិនទៅនៅម្ដុំមានច្រើនណាស់ខ្ញុំនៅសិនណាអើភ្លេចឈឹងថ្ងៃនេះស្អាតណាស់ស្អាតមែនទែន